SARORN DGN បាទសួស្តីប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Channel SARORN DGN យើងខ្ញុំបាទថ្ងៃនេះផងដែរពី SARORN DGN មានចំណេះដឹងមួយទៀតហើយយកមកចែកជូនអ្នកនរគ្នាបាទទាក់ទងទៅលើចំណេះដឹងផងដែរក៏ជាការសំណពរពី Channel YouTube PH Video ដែលបានសំណពរឲ្យខ្ញុំទៅបទបង្ហាញទាក់ទងជាមួយនឹងកម្មវិធី KineMaster ហេតុអ្វីបានជាកម្មវិធី KineMaster មិន support វីដេអូបាទចូលទៅក្នុងកម្មវិធីនឹងអញ្ចឹងបាទអូខេអញ្ចឹងតោះយើងចូលទៅតាមដានទាំងអស់គ្នាបាទដំណោះស្រាយនេះគឺវាមកពីបញ្ហាទូរស័ព្ទដៃរបស់យើងបាទតោះឥឡូវយើងចូលក្នុង setting សិនហើយអ្នកនរគ្នាចូលមករកពាក្យថា additional setting បាទហើយយើងបោះចូលក្រោមអស់មកយើងយកពាក្យថា backup and set reset អូខេបន្តមកទៀតអ្នកនរគ្នាចុចមកកន្លែងខាងក្រោមនេះ reset to factory setting បាទហើយយើងចុចយកពាក្យថា reset system setting only បាទអូខេយើងវាយលេខនេះមកបាទអូខេនៅពេលដែលយើងវាយលេខកូដទូរស័ព្ទរបស់យើងវាលោតមកបែបនេះណាអូខេអញ្ចឹងហើយនេះកន្លែង reset system setting only ហ្នឹងយើងចុចទៅគឺយើងធ្វើការសម្អាតនៅ system នៅក្នុងទូរស័ព្ទដៃរបស់យើងហ្នឹងឲ្យអស់តែម្ដងបាទឲ្យស្អាតតែម្ដងប៉ុន្តែវាអត់មានបាត់កម្មវិធីអីផ្សេងៗទេគឺវានៅដដែលណាអូខេអញ្ចឹងអូខេដោយសារតែខ្ញុំបាន reset router ហើយខ្ញុំមិនចាំបាច់ធ្វើការ reset ទៀតទេបាទអូខេអញ្ចឹងជាបន្តទៅទៀតនេះគឺយើងត្រូវមានកម្មវិធី AC Market មួយបាទ AC Market គឺនេះជាកម្មវិធីនឹងតែម្ដងណាបាទ AC Market ហើយកម្មវិធីនេះផងដែរបើសិនជាបងប្អូនមិនតាន់មានឬក៏មិនតាន់ចេះ download ទេបាទបងប្អូនអាចចូលទៅមើលក្នុង channel របស់ខ្ញុំដែលខ្ញុំទូបទបង្ហាញរួចរាល់ហើយទាក់ទងជាមួយនឹងរបៀបនៃការ download នៅកម្មវិធី AC Market នេះបាទអូខេតោះអញ្ចឹងយើងចុចដើម្បីទៅស្វែងរកនៅកម្មវិធី KineMaster មកបាទយើងវាយ KineMaster មកបាទនេះ KineMaster Pro Video Editor អូខេយើងចុចទៅលើវាមកបាទនេះចំណុចកន្លែងហ្នឹងហើយដែលអ្នកទាំងអស់គ្នាមានការងឿងឆ្ងល់ក៏ដូចជាកម្មវិធី KineMaster នេះគេហៅថា Unsupport Video Profile បាទនិយាយថាមិនដំណើរការនៅវីដេអូដែលយើងបានធ្វើហើយតែយើងត្រូវupload ចូលទៅក្នុង KineMaster នេះដើម្បីកាត់តបាទកាត់តកន្លែងផ្សេងៗហ្នឹងទៅប៉ុន្តែវាមិនដំណើរការយើងបើកបានដោយសារតែបាទនេះគឺនៅចំណុចកន្លែង version របស់វានេះអ្នកនរគ្នាយើងមើលច្បាស់ណាទូរស័ព្ទខ្លះហើយកម្មវិធី KineMaster ហ្នឹងវានេះវាគេថា edit software រហូតណា edit software រហូតគឺវាedit software ជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងហើយបានទូរស័ព្ទខ្លះយើងអត់ទាន់បាននេះគឺ version យើងអត់ដល់វាមិនអាចទៅលើ version លោតដល់ 4.9.10.12 ទេណាតែដំណោះស្រាយរបស់យើងចុចទៅលើវាមកបាទ select version ទៅហើយយើងកុំយកអាហ្នឹងណាយើងកុំយកលើហ្នឹងយើងយកនេះឬក៏អានេះណាយើងយកនេះឬក៏នេះដើម្បី download អូខេឥឡូវយើងយកធ្វើម៉េចឲ្យទៀតជាង version ដែលកំពុងតែបង្ហាញនេះបាទឥឡូវយើងយកនេះចុះបាទយើងយកប៉ុណ្្នឹងហើយបន្តមកទៀតយើងធ្វើការ install តែម្ដងណាអ្នកនរនេះយើងធ្វើការ install តែម្ដងបាទហើយនៅពេលដែលយើង install ហើយគឺវានឹងដំណើរការហើយណាវានឹងដំណើរការទៅលើវីដេអូហើយហ្នឹងហើយវាអត់មានបាក់អីច្រើនទេអូខេហើយនេះដោយសារតែខ្ញុំបាន install រួចរាល់ហើយខ្ញុំមិនចាំបាច់ធ្វើការ install ទៀតទេណាហ្នឹងហើយខ្ញុំមិនចាំបាច់ធ្វើការ install ទៀតទេព្រោះខ្ញុំមាននៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំហើយតែពិតទូរស័ព្ទរបស់ខ្ញុំពីមុនក៏វាអត់ support ចឹងដែរបាទវាអត់ support ចឹងដែរទូរស័ព្ទដែលខ្ញុំកំពុងធ្វើ review ហ្នឹងគឺ OPPO F11 Pro ហ្នឹងបាទ version វាខ្ពស់ហើយប៉ុន្តែគ្រាន់តែវាមិនដំណើរការជាមួយនឹងកម្មវិធី KineMaster ហ្នឹងដែលវា update ថ្មីហ្នឹងបាទ update version ថ្មីហ្នឹងនៅពេលណាដែលខ្ញុំdownload នៅ versionវាកំពុងតែបង្ហាញឲ្យឃើញហ្នឹងគឺវាអត់ដំណើរការជាមួយនឹងវីដេអូដែលខ្ញុំបានថតទេតែនៅពេលដែលខ្ញុំទម្លាក់ version មកទម្លាក់នេះឬក៏នេះចឹងនៅពេលដែលខ្ញុំទម្លាក់ទៅគឺវាអាចដំណើរការបានធម្មតាណាវាអាចដំណើរការបានធម្មតានេះវាជាដំណោះស្រាយរបស់កម្មវិធី KineMaster ដែលវាមិន support បាទដែលវាមិន support វីដេអូបាទអូខេហើយខ្ញុំបង្ហាញត្រឹមប៉ុណ្្នឹងណាហើយរបៀបផ្សេងខ្ញុំជឿថាបងប្អូនក៏ដូចជាម្ចាស់ channel PH វីដេអូហ្នឹងគឺគាត់បានយល់ហើយគាត់នឹងរកដំណោះស្រាយបានយ៉ាងស្រួលតែម្ដងណាអូខេហើយអ្នកនរនេះសូមជួយ share នៅវីដេអូនេះម្នាក់មួយផងចូលទៅកាន់ Facebook របស់អ្នកនរគ្នាក៏ដូចជាតាម Messenger ក៏ដូចជាកម្មវិធីផ្សេងៗដែលបងប្អូនអាចធ្វើទៅបានឬក៏ផ្ដល់ព័ត៌មានទៅឲ្យអ្នកផ្សេងបានណាអូខេដើម្បីជាការចែករំលែកហើយលោកគាត់
គាត់ប្រើកម្មវិធី KineMaster ដែរគាត់ចង់ប្រើកម្មវិធីនឹងដែរប៉ុន្តែគាត់មានបញ្ហាដូចជា channel PA video ហ្នឹងបាទអូខេហើយជាចុងក្រោយអ្នកនរនេះសូមជួយចុច subscribe ទៅលើ channel SARORN DGN នេះម្នាក់មួយផងដើម្បីទទួលបាននៅ ចំណេះដឹងថ្មីៗជាបន្តទៀតហើយកុំភ្លេចដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូមុនគេបាទសូមអរគុណច្រើន